រដ្ឋអាឡាស្កាត្រូវបានរដ្ឋាភិបាលក្រុងវ៉ាស៊ីនតោនដាក់បញ្ចូលជារដ្ឋទី49នៅឆ្នាំ1959ក្រោយសហរដ្ឋអាមេរិកទិញពីចក្រភពរុស្ស៊ីកាលពីឆ្នាំ1867ក្នុងតម្លៃត្រឹមតែ 7.2 លានដុល្លារសហរដ្ឋអាមេរិកតែប៉ុណ្ណោះដែលកាលនោះមិនសូវមានអ្នកណាមើលឃើញពីតម្លៃដ៏មហាសាលកប់ក្រោមដីនិងសមុទ្រនៃដែនដីនោះឡើយទើបតែក្រោយមកអាឡាស្កាបានបន្សល់ទុកនូវក្តីសោកស្ដាយយ៉ាងពន់ពេកសម្រាប់សហព័ន្ធរុស្ស៊ីនិងបានផ្ដល់ភាពរុងរឿងផ្នែកសេដ្ឋកិច្ចនយោបាយឧស្សាហកម្មទេសចរណ៍និងវិស័យផ្សេងៗទៀតសម្រាប់សហរដ្ឋអាមេរិករហូតក្លាយជាមហាអំណាចដ៏សម្បើមប្រចាំភពផែនដីតើឈ្មោះអាឡាស្កាបានមកពីណាតើទឹកដីអាឡាស្កាឬរដ្ឋអាឡាស្កានេះមានប្រវត្តិយ៉ាងដូចម្ដេចតើមូលហេតុអ្វីបានជារុស្ស៊ីឆោតល្ងង់លក់អាឡាស្កាឲ្យទៅសហរដ្ឋអាមេរិកហើយអាឡាស្កាបានផ្ដល់នូវភាពរុងរឿងដល់សហរដ្ឋអាមេរិកយ៉ាងណាខ្លះសូមស្វែងយល់នៅរឿងរ៉ាវសង្ខេបដូចតទៅពួកអាណានិគមរុស្ស៊ីបានហៅឧបទ្វីបនេះថាអាលីយ៉ាស្កាឬអាលីយ៉ាសាគឺហៅតាមភាសាជនជាតិអាលឺតដែលជាជនជាតិដើមនៅលើទឹកដីនេះនៅពេលទឹកដីអាលីយ៉ាស្កាក្លាយជាកម្មសិទ្ធិរបស់សហរដ្ឋអាមេរិករដ្ឋាភិបាលក្រុងវ៉ាស៊ីនតោនបានហៅឈ្មោះរដ្ឋទី49របស់ខ្លួននេះថាអាឡាស្កាវិញរបស់កំពើញអាឡាស្កាដំបូងទឹកដីអាឡាស្កាត្រូវបានរកឃើញដំបូងក្នុងពេលដែលក្រុមអ្នករករមួយក្រុមចំណុះក្រោមរាជការចក្រភពរុស្ស៊ីជិះនាវាដាណាម៉ាកឈ្មោះ Vitus Borin ទៅដល់ដែនដីកោះនិងដែនគោកអាឡាស្កានៅឆ្នាំ1741រហូតដល់ឆ្នាំ1784កងទ័ពអាណានិគមរុស្ស៊ីបានឡើងច្រាំងចូលទន្ទ្រានលុកលុយមកលើជនជាតិដើមអាលឺតដែលរងការកាប់សម្លាប់ពីកងទ័ពអាណានិគមផងនិងឆ្លងជំងឺពីជនជាតិក្រៅនេះផងធ្វើឲ្យជនជាតិអាលឺតលើទឹកដីអាឡាស្កាបានរងគ្រោះយ៉ាងខ្លាំងក្នុងពេលធ្វើអាណានិគមទៅលើទ្វីបអាមេរិកខាងជើងនេះរុស្ស៊ីបានទាញយកផលប្រយោជន៍ខ្លះដែរពីការធ្វើពាណិជ្ជកម្មរហូតដល់ពេលខ្លះពោលគឺនៅអំឡុងឆ្នាំ1812ជនជាតិរុស្ស៊ីក៏ធ្លាប់តាំងទីលំនៅក្បែរឆ្នេរប៊ូដេកាដែលបច្ចុប្បន្នស្ថិតនៅក្នុងរដ្ឋកាលីហ្វ័រញ៉ាផងដែរដើម្បីទាញយកផលចំណេញពីការធ្វើជំនួញពាណិជ្ជកម្មប៉ុន្តែត្រូវបានកងទ័ពអង់គ្លេសនិងសហរដ្ឋអាមេរិកដេញឲ្យថយទៅភាគខាងជើងវិញអាឡាស្កាពីដែនដីអាណានិគមរបស់ចក្រភពរុស្ស៊ីទៅជារដ្ឋទី49របស់សហរដ្ឋអាមេរិករាជការព្រះចៅឆាអេលិចសាន់ដឺទី1ឆ្នាំ1801ដល់ឆ្នាំ1825ព្រះចៅនីកូឡាសទី1ឆ្នាំ1825ដល់1855និងពាក់កណ្ដាលនៃរជ្ជកាលរបស់ព្រះចៅឆាអេលិចសាន់ដឺទី2ឆ្នាំ1855ដល់1881សុទ្ធតែបានគ្រប់គ្រងលើដែនដីអាឡាស្កានេះមុនការទិញលក់ទឹកដីដ៏កំសត់មួយនេះមន្ត្រីជាន់ខ្ពស់របស់ព្រះចៅឆាអេលិចសាន់ដឺទី2បានធ្វើដំណើរទៅសហរដ្ឋអាមេរិកដើម្បីចរចាអំពីការលក់ទឹកដីរដ្ឋអាឡាស្កានេះនេះអំឡុងពេលដែលសហរដ្ឋអាមេរិកកំពុងស្ថិតនៅក្នុងអាណត្តិរបស់ប្រធានាធិបតីទី15គឺលោក James Buchanan ឆ្នាំ1857ដល់1861ប៉ុន្តែការចរចាត្រូវបានចាប់កាំងដោយសារផ្ទុះសង្គ្រាមស៊ីវិលនៅសហរដ្ឋអាមេរិកក្នុងឆ្នាំ1861ដល់ឆ្នាំ1865កិច្ចចរចារវាងសហរដ្ឋអាមេរិកនិងចក្រភពរុស្ស៊ីស្ដីពីការទិញលក់ទឹកដីអាឡាស្កាត្រូវបានបន្តធ្វើឡើងវិញប៉ុន្តែហាក់ដូចជាមានភាពយឺតយ៉ាវរហូតដល់ខែមេសាឆ្នាំ1867ទើបព្រឹទ្ធសភាបានផ្ដល់បច្ចាប័នលើសន្ធិសញ្ញាទិញលក់ទឹកដីអាឡាស្កានេះដោយទទួលបានសម្លេងឆ្នោតលើសតែមួយសម្លេងគត់នៅថ្ងៃទី30ខែឧសភាឆ្នាំ1867សហរដ្ឋអាមេរិកបានឈានដល់កិច្ចព្រមព្រៀងទិញទឹកដីអាឡាស្កាពីចក្រភពរុស្ស៊ីក្នុងតម្លៃត្រឹមតែ 7.2 លានដុល្លារសហរដ្ឋអាមេរិកបើគិតមកសម័យបច្ចុប្បន្នស្មើនឹងប្រមាណ100លានដុល្លារសន្ធិសញ្ញានេះត្រូវបានចុះហត្ថលេខាដោយមន្ត្រីជាន់ខ្ពស់ការបរទេសសហរដ្ឋអាមេរិកលោក William H. Seward និងភារធារីនៃស្ថានទូតចក្រភពរុស្ស៊ីប្រចាំសហរដ្ឋអាមេរិកលោក Edward D. Stock ទោះបីជាតម្លៃតថ្លៃប្រហែល2សេនក្នុង1ហិកតាក៏ដោយក៏ការទិញលក់ដីអាឡាស្កានេះនៅតែមានការទទួលរងនូវភាពតេះដៀលពីសំណាក់ក្រុមអ្នករិះគន់សហរដ្ឋអាមេរិកដោយពួកគេបានចាត់ទុកទង្វើនេះជាភាពល្ងង់ផ្លៅបំផុតឬ Seward Folly ដែលសហរដ្ឋអាមេរិកយកលុយរាប់លានដុល្លារទៅទិញទឹកដីដែលពោពេញទៅដោយទឹកកកគ្មានប្រយោជន៍ហើយនៅឆ្ងាយពីដែនដីដើមរបស់សហរដ្ឋអាមេរិកទៅទៀតមូលហេតុដែលធ្វើឲ្យរុស្ស៊ីដាច់ចិត្តលក់ទឹកដីអាឡាស្កាទៅឲ្យសហរដ្ឋអាមេរិកនេះកំឡុងពេលនោះប្រហែលជាគ្មានជនជាតិរុស្ស៊ីណាដឹងថាអាឡាស្កាជាឧបទ្វីបប្រែមាសនិងសម្បូរធនធានប្រេងក្រោមសមុទ្រនោះទេអ្វីដែលដាក់ជាប់ក្នុងកាយភ្នែករបស់ម
មនុស្សទាំងនោះអាឡាស្កាគ្រាន់តែជាជ្រោយទឹកកកនៃតំបន់ប៉ូលកំជើងប៉ុណ្ណោះតើពួកគេដាច់ចិត្តលក់វាទៅឲ្យសហរដ្ឋអាមេរិកយ៉ាងដូច្នេះពឹងផ្អែកទៅលើហេតុផលមួយចំនួនដែលធ្វើឲ្យរុស្ស៊ីដាច់ចិត្តលក់ទៅឲ្យសហរដ្ឋអាមេរិកមានទី1រុស្ស៊ីធ្លាប់បានពិចារណាថាតើគួររក្សាទឹកដីអាឡាស្កាទៀតដែរឬទេពីព្រោះដែនដីដែលភាគច្រើនពោពេញទៅដោយភ្នំទឹកកកនេះនៅដាច់ឆ្ងាយពីរាជធានីមូស្គូប៉ូលគឺនៅភាគខាងកើតនៃតំបន់ស៊ីបេរីដែលត្រូវធ្វើដំណើរឆ្លងសមុទ្រយ៉ាងឆ្ងាយទៅទៅដល់ខណៈទីក្រុងមូស្គូស្ថិតនៅឯនាយភាគខាងលិចមួយចំហៀងនៃចក្រភពទី2ដែនសីមាចក្រភពស្ថិតនៅទ្វីបអឺរ៉ុបប៉ុន្តែទឹកដីអាឡាស្កាបែរជាស្ថិតនៅទ្វីបអាមេរិកខាងជើងវិញប្រសិនបើមានការឈ្លានពានពីសំណាក់កងទ័ពបរទេសច្បាស់ណាស់ថាកងទ័ពរបស់រុស្ស៊ីប្រកាសជាពិបាកក្នុងការទប់ទល់ការពៀដានដីដែលសឹងតែគ្មានប្រជាជនរស់នៅទីនោះនេះក៏ជាចំណុចពិចារណាមួយដែលធ្វើឲ្យរុស្ស៊ីដាច់ចិត្តលះបង់រដ្ឋអាឡាស្កាផងដែរទី3កំឡុងពេលចក្រភពរុស្ស៊ីជួបវិបត្តិសង្គ្រាមនៅតំបន់គ្រីមារាជការក្រុងមូស្គូរបស់ព្រះចៅនីកូឡាស់ទី1ខំត្រដររាប់រងបន្ទុកយ៉ាងធ្ងន់ធ្ងរណាមួយត្រូវដោះស្រាយវិបត្តិគ្រីមៀផងណាមួយត្រូវយកចិត្តទុកដាក់ចំពោះដែនដីអាឡាស្កាដ៏សែនឆ្ងាយថែមទៀតលុះដល់ក្រោយវិបត្តិគ្រីមៀនៅឆ្នាំ1850ពិសេសនៅចុងរជ្ជកាលរបស់ព្រះចៅនីកូឡាស់ទី1រាជការចក្រភពរុស្ស៊ីស្ទើរតែដួលរលំព្រោះតែបន្ទុកធំធំទាំងពីរខាងលើម្ល៉េះហើយរុស្ស៊ីក៏កាន់តែបាត់បង់ចំណាប់អារម្មណ៍ក្នុងការរក្សាដែនដីរដ្ឋអាឡាស្កានេះថែមទៀតរបបកំហើញថ្មីថ្មីនៅលើទឹកដីអាឡាស្កាក្រោយតែងពីចក្រភពរុស្ស៊ីបានហើយអាឡាស្កាប្រៀបដូចជាក្មេងតាមចិញ្ចើមថ្នល់ដែលត្រូវបានអ្នកមានម្នាក់រើសយកមកចិញ្ចឹមហើយត្រូវបានកូនចៅម្ចាស់ផ្ទះសក់ខ្ពើមយ៉ាងដូចនេះពីព្រោះមិនសូវមានប្រជាជនសហរដ្ឋអាមេរិកទៅរស់នៅឡើយម្យ៉ាងនៅឆ្ងាយពីដែនដីដើមកំណើតនៃសហរដ្ឋអាមេរិកអាកាសធាតុក៏ត្រជាក់ខ្លាំងមិនអំណោយផលដល់ការរស់នៅយូរអង្វែងចំណែករដ្ឋាភិបាលក៏មិនទាន់ចាត់បញ្ចូលរដ្ឋពេញលេញដោយរដ្ឋដទៃទៀតនៅឡើយរហូតដល់ឆ្នាំ1890មានប្រជាជនសហរដ្ឋអាមេរិកខ្លះបានទៅដល់ទីនោះប៉ុន្តែអ្វីដែលនឹកស្មានមិនដល់ពួកគេបានរកឃើញរ៉ែមាសក្រោមដីដ៏ច្រើនសន្ធឹកសន្ធាប់ហើយមានអ្នករករករ៉ែមាសជាច្រើនបានទៅដល់លើទឹកដីនោះក្រៅពីរ៉ែមាសធនធានធម្មជាតិនៅលើដីអាឡាស្កាក៏សម្បូរទៅដោយព្រៃនៅក្រោមបាតសមុទ្រនិងធនធានរ៉ែជាច្រើនប្រភេទទៀតដែលធ្វើឲ្យលេចឡើងនៅឧស្សាហកម្មរ៉ែជំរុញឲ្យសេដ្ឋកិច្ចសហរដ្ឋអាមេរិកឲ្យកាន់តែមានភាពរីកចម្រើនឈានទៅមុខអាចនិយាយបានថាធនធានរ៉ែនៅទឹកដីមួយនេះជាកាតាលីករជំរុញឲ្យសេដ្ឋកិច្ចនិងគ្រឿងសភាវុធរបស់សហរដ្ឋអាមេរិករីកចម្រើនផងដែរជាមួយនឹងការជួយជំរុញការរីកចម្រើនសេដ្ឋកិច្ចនេះហើយទើបដាស់តឿនស្មារតីរដ្ឋាភិបាលសហរដ្ឋអាមេរិកដែលស្ថិតក្រោមអាណត្តិប្រធានាធិបតីទី34គឺលោក Dwight D. Eisenhower ឆ្នាំ1953ដល់1961បានបញ្ចូលអាឡាស្កាជារដ្ឋទី49នៃសហរដ្ឋអាមេរិកនាថ្ងៃទី3ខែមករាឆ្នាំ1959រដ្ឋអាឡាស្កានិងសក្តានុពលទេសចរជាមួយនឹងការរីកចម្រើនរហូតក្លាយជាមហាអំណាចសេដ្ឋកិច្ចនិងសភាវុធលេខ1លើពិភពលោករដ្ឋអាឡាស្កាបានលេចចេញនៅសក្តានុពលអេកូទេសចរយ៉ាងទាក់ទាញបំផុតដោយសារតែរដ្ឋទី49នេះពោពេញទៅដោយទេសភាពធម្មជាតិដូចជាបឹងធម្មជាតិឆ្នេរសមុទ្រតំបន់ Midnight Ocean ស្ទឹងទន្លេភ្នំតកកសត្វព្រៃនិងតំបន់ទេសចរជាច្រើនកន្លែងទៀត